ៅព័ត៌មាននៅក្នុងខេត្តកណ្ដាលវិញដដាលគឺថានគរបាលបានធ្វើការផ្សព្វផ្សាយបាទទៅតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពទៅដល់ប្រជាពលរដ្ឋនៅថ្ងៃទី18ខែឧសភាឆ្នាំ2017វេលាម៉ោង 8:30 នាទីព្រឹកថ្ងៃនេះបាទគឺកំឡុងនគរបាលកូគីស្រុកគៀនស្វាយបានសហការជាមួយនឹងអាជ្ញាធរភូមិបានធ្វើវេទិកាសាធារណៈផ្សព្វផ្សាយគោលនយោបាយភូមិឃុំមានសុវត្ថិភាពលក្ខណៈសម្បត្តិ9យ៉ាងនៅត្រង់ចំណុចភូមិទួលដងឃុំកូគីស្រុកបាទគៀនស្វាយខេត្តកណ្ដាលលោកវិញកុសលនាយប៉ុស្តិ៍កូគីបានឲ្យដឹងថាដែលមានការណែនាំពីឧត្តមបាទឯកឧត្តមអ៊ីវចម្រើនស្នងការខេត្តនិងលោកអ៊ូឈៀងអភិបាលស្រុកគៀនស្វាយនិងលោកវិរៈសនីឯកបាសម្បត្តិអធិការស្រុកបានដឹកនាំមន្ត្រីក្រមអាវុធចុះផ្សព្វផ្សាយគោលនយោបាយភូមិឃុំមានសុវត្ថិភាពដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងនៅក្នុងនោះយើងសង្កត់ធ្ងន់លើបញ្ហាមួយចំនួនដូចជាបញ្ហាគ្រឿងញៀនអំពើហិង្សាក្នុងគ្រួសារលបែងស៊ីសងគ្រប់ប្រភេទលោកវិញកុសលបានលើកឡើងអំពីបញ្ហាមួយចំនួនពិសេសបញ្ហាគ្រឿងញៀននិងបានប្រាប់ប្រជាពលរដ្ឋឲ្យជួយអប់រំដល់កូនចៅឲ្យជៀសឆ្ងាយពីគ្រឿងញៀនឆ្លើយថាទេចំពោះបញ្ហាគ្រឿងញៀនរួមទាំងលបែងស៊ីសងគ្រប់ប្រភេទនិងសូមឲ្យពួកគាត់ជួយរាយការណ៍ឲ្យសមត្ថកិច្ចជាបន្ទាន់នៅក្នុងឱកាសនេះប្រជាពលរដ្ឋបានសំណូមពរដល់សមត្ថកិច្ចត្រូវចោះល្បាតនៅក្នុងភូមិរបស់គាត់បន្តទៀតព្រោះរយៈពេលកន្លងមកសមត្ថកិច្ចបានបង្ក្រាបគ្រឿងញៀននិងលេងបាល់ល្បែងស៊ីសងជាច្រើនមកហើយដូច្នេះពួកគាត់មិនចង់ឲ្យមានបញ្ហាគ្រឿងញៀននិងល្បែងស៊ីសងកើតឡើងទៀតទេប្រជាពលរដ្ឋមានចិត្តសប្បាយរីករាយណាស់ដោយសមត្ថកិច្ចនៅក្បាលប៉ោះតែងតែចោះជួយតនពេលវេលាលោកវិញកុសលបានលើកឡើងថារាល់ការស្នើសុំរបស់បងប្អូននោះលោកបានបន្តចោះល្បាតដល់មូលដ្ឋានរបស់បងប្អូនជាបន្តបន្តទៅទៀតបាទនេះជាព័ត៌មានមួយដែលនិយាយអំពីការអប់រំផ្សព្វផ្សាយណាបាទអរគុណសម្រាប់ការចូលរួមចំណែកអប់រំផ្សព្វផ្សាយប្រជាពលរដ្ឋហើយសូមធ្វើឲ្យសកម្មឲ្យបានគ្រប់លំដាប់បាទអរគុណ